សួស្តីបាទស្វាគមន៍ថ្មីមកកាន់ Channel Mr. Bona បាទមានតែយើងមានគូក្លោដកដកបាទហួរតូចបាទលេងជាមួយក្តារបាទកាយចិនបាទនេះល្អមើលបាទក្តារបាទអូខេរត់ពេញតារាងហើយនេះកាប់មួយស្អិតមុខដូចគ្នាដកក្រោយហួរកាត់បានស្អាតដូចវិញកាយចិនដកមកវិញអូដាក់ទៅវិញទៀតតើខោងឹបអហួរវិញដាំរត់លៀងខ្លួនហើយដាក់ទៅវិញទៀតទៅវិញទៀតដាច់បាយមកហួរបងអូបងណាបងបបលនេះស្មើក្រៅទៀតហើយបងមានគេស្មើក្រៅទៀតហើយបងស្មើក្រៅទៀតហើយបងអូមែនទេបងនេះបងបាទហួរមកបាល់នេះបងទៅមកបាល់នេះបងចង់ដាច់ដាច់ទេបងទៅទៀតបងប៉ៅងាយបាទញីស៊ីទេដាក់ទៅដាក់មកបាទអូហូយោបាននេះបាទទៅទៀតយោទៅស្រុកខ្មែរបាទហោហោទៅបាទហោហើយលេងមុខវាអត់មានបាក់បាទគាត់ទៅទៅបាទមួយស្មើមួយស្មើបាទមួយស្មើបាទជួបក្រៅជួបក្រៅណាបាទចៅយោចាញ់ទៀតបាទអាស្មានថាហូបពីមើលទៅមើលស្មោះទៀតបាទគូកាយអូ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 21បាទរេមកយោយោយោចេញក្រៅបាត់ហើយបើតែក៏ពួកអរមានស្លាមកវិញឆ្នាំនេះមិនដាក់ឡើងកែចូលយកពីមើលយកក្រៅយកមើលពីមើលយកទៅមើលហ្នឹងឯងយកមើលឯងនេះតែហេតែពីមើលគេយកទៅមើលនេះអញពូនមើលយកពីមើលនេះឥឡូវទៅអត់ដឹងអត់ស៊ីអីទេពីមើលគេអត់ដឹងមកទៅណាគួរចង់លឿនហើយហើយចង់ខ្សែទៀតអាស្គាល់គេស្គាល់ចូលទៅចូលទៅដល់កោអើយកាន់ក្តារអត់រត់ទេទៅរត់មិនទៅណាហួដាវាធ្ងន់ពេកចាំក្តារអត់រត់ទៅមកហើយយូរនេះក៏នៅលើកង់បានយកខ្លួនលើកង់ធ្លាក់ក្តាររត់បន្ទុកអត់ចាំកាន់ក្តារយឺតទៅក្តារវិញបាទអាអូដូនចេញក្រៅបាត់ចុះឲ្យមកដល់ទៀតអឺប៉ះតវលលើបាត់ឡាយកាប់ខាងមកណាមកឲ្យមកមួយមកឯងមកដល់តោះក្តារនេះឆឹកឆឹកល្អដែរណាហេឯងមកថាបាយបាយហើយអត់ទេមកដល់ភ័យមើលបាយអីអេក្បាលណាស់មកអេក្បាលណាស់ចូលទៀតចេញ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 ចាក់លុយចាក់លុយខ្នាយូរទៅស្រុកខ្មែរយូរទៅចាក់ចាក់ចាក់ពងហើយបាទពងតែ3ហើយបាទ31អឺអត់ឆ្លងទៀត4 4 1អូម៉ាយបងតែបង
អានោះអត់ចេះដែរនោះក្រុមនោះមួយចាញ់ទៀត6អូស្លាប់ខ្លួនឯងនោះតែលឿនឲ្យគាត់ហត់មិនលឿនហើយអាចគេកាប់ចាញ់យាយលុយមកនេះចាក់លើក្រៅអត់លុយមកឲ្យគេកាប់ដងបាក់ចូលមកកាប់បំផ្លាញអីទីបានផ្លាញចំទៀតពង2បាទ2 5បាទចូលខ្សែត្រង់2 5ខ្ញុំយល់ណាស់ឥឡូវនេះនេះតោចច្រើនហើយយោរើចេញក្រោយប្រាំបីសាប់មួយឆឹកឆឹកស៊ីបាត់ចូលមកក្តារសាត់ឡយបាទពង4 5ហ្នឹងបាទចេញមកឈឺចំទៅបៅចេញមកមិញចេញមកអីគេត្រូវមកបាល់ឈាមស្មោ5ចាំដល់បច្ច័យដែរហ៎ចេញទៀតពង6បាទ6 5ចាញ់ទៀតបាទពង7ទេបាទ7 5 66 5ចុយមកបាល់ឡមកមកទៀតដាក់រត់ពេញប្រាំងរត់ទៀតចេញទៀតពង7ទេបាទ7 5បាច់ដៃលើជើងអាស៊ីមកឲ្យទុកឲ្យទៀតមិនទុកយាយផអត់ជួបគ្នា7យូរហើយបាទស្អិតមួយគ្រាប់បាទចូលមកបិទងប់មកបិទងំក្តារនេះអីសតដែរក្តារវាសតដែរហើយតែដល់ប្រហែលគ្រប់ទៀតយកទៅផ្ទះហើយតែកោស្អិតទៀតអត់ស្គីចូលមកចេញក្រៅឆ្ងាយឆ្ងាយបាទពង8បាទដូរលីងមួយសិនបាទដូរលីងមួយសិនលោកទស្សនាជាបន្តទៅពីដូរតារាងបាទ8 5បាទលីហួរបាន5នេះបាទចូលបាទពងហើយ9ហើយបាទ9 5បាទ
chợ hồ là chúng ta dựng ra phim lên trong hồ phim โจ้ที่บ้างฟองดอบไปบ้างดอบตัวหลังปลาหมัดกลานี่ร้อนนะบ้างมอดฉลองที่บ้างดอบมวยให้บ้างดอบมวยปลาเจ๋งที่มาปีเออมาปีพรำโจยมามากระดาสอดมาจะลงร้อยแม่ดับใบว่ะดับใบพรำว่ะอ๋อเมย์มาเจ๋งเด็ด14ไปเลยใส่ตรงนี้เรียบร้อยนะครับเรียบร้อยนะครับ15อ่ะบาด4พอยบาดกระดาไก่ชนนี่บาดร้อนนะบาขอบคุณจ้าที่ผู้การทุกสนาบิดอมขอบคุณจ้าบาขอบคุณเหมือนเต็มบาด